យុវជនប្រដាល់គុណខ្មែរគឺបែបនេះចូលរួមសោកស្តាយផងដល់អ្នកលេងកាយមុតស្រួចដូចឡាមឆောင်းថងសិតត្រូវរបូសបាក់ជើងយ៉ាងទំនុនព្រោះការប្រកួតនៅលើសង្វៀនបងប្អូនប្រិយមិត្តនេះគឺជាសប្តាហ៍ទី3នៃខែធ្នូឆ្នាំ2023ដែលមានរឿងនឹកស្មានមិនដល់បានកើតឡើងនៅក្នុងវិស័យប្រដាល់គុណខ្មែរ គឺកីឡាករដេមិរហាសនៀមថាអ្នកលេងកាយមុតដូចឡាមឆងថងសិតអាចនឹងបោះបង់ការប្រកួតនៅក្នុងអាជីពជាអ្នកប្រដាល់វ័យខ្មែរទៀងវ័យខ្មែរនៅក្នុងការប្រកួតកាលប្រយុទ្ធថ្ងៃសៅរ៍ទី23ខែធ្នូឆ្នាំ2023បងប្អូនប្រិយមិត្តណាគឺជាការប្រកួតលើកក្រើកនៅក្នុងកម្មវិធីក្រុតគុណខ្មែរនៅឯទឹកដីខេត្តព្រះវិហារកីឡាករថងឆងសិតបានលើកឈ្មោះបាក់ជើងឆ្វេងនៅក្នុងការប្រកួត ជនទី2ឈ្មោះនឹងក ලා ករចៃកំហុងក ලා ករឆောင်းថងស័ក្តិបច្ចុប្បន្ននេះបងប្អូនប្រិមត្តណាជាក ලා ករវ័យក្មេងដែលកំពុងតែប្រគួតឡើងខ្លាំងណាស់ដែរជាពិសេសគឺស្នេតកែងដ៏មុតស្រួចដូចឡាមរបស់គេបច្ចុប្បន្ននេះឆောင်းថងស័ក្តិក៏ប្រគួតបានចំនួន56លើកតែនោះគឺឆ្នាំ36ចាញ់16និងស្មើ2ហើយបច្ចុប្បន្នក៏បានហ្វឹកហាត់នៅក្លឹប ព្រះខែសានជ័យខេត្តបាត់ដំបងដែលមានគ្រូបង្រឹកគឺលោកគ្រូស៊ុនសារិបបងប្អូនប្រជាពលរដ្ឋបានព្រមមានការសោកស្ដាយសម្រាប់កីឡាករគុណខ្មែរវ័យក្មេងដែលកំពុងតើមានឈ្មោះបោះសម្លេងខ្លាំងផងដែរនៅក្នុងនោះក៏មានវត្តមានកីឡាលោកគ្រូស៊ុនអេលីតក៏បានឧបត្ថម្ភដល់កីឡាករក៏ដោយជិះអ្នករៀបចំកម្មវិធីដ៏ធំនៅឯសង្កេតគុណខ្មែរក៏បានជួយ ឧបធម្មសម្រាប់ថ្លៃព្យាបាលទៅដល់កីឡាករឆောင်းថងសិតការប្រកួតឃើញថាល្អប៉ុន្តែគាត់ទួតដោយខុសបច្ចេកទេសទៅគឺធ្វើឲ្យខ្លួនឯងមានបញ្ហារបួសជើងអញ្ចឹងបងប្អូនណាឃើញថានៅលើសងវៀនយើងមើលមិនឃើញទេសម្រាប់ការប្រកួតការណាខុសបច្ចេកទេសឬក៏ហ្វឹកហាត់មិនដិតដល់អាចនឹងគ្រោះថ្នាក់គ្រប់វិធានីទាំងអស់អញ្ចឹងសង្ឃឹមថាបងប្អូនពុកម៉ែទាំងអស់នឹងចូលរួម គមត្រក៏ដូចជាចែករំលែកជួយជីថវិការខ្លះៗសម្រាប់កីឡាករឆောင်းថងសិតរបស់ព្រឹទ្ធាចារ្យណាចកកម្ពុជាយើងដែលបច្ចុប្បន្ននេះកំពុងតែវល់ត្រឡប់ទៅការខិតបាត់ដំងដើម្បីព្យាបាលនៅជំងឺរបស់ខ្លួនហើយក៏ជូនបងប្អូនប្រុសឲ្យឆាប់ជាផងដែរអញ្ចឹងបងប្អូនឃើញថាថ្ងៃមិននេះមានខាងលោកគ្រូសອນអេលីតក៏ដូចជាបងប្អូនរបស់គាត់ឧបត្ថម្ភរហូតដល់300ដុល្លារជូនទៅដល់ ឆောင်းថងស័តក៏ដូចជាអ្នករៀបចំកម្មវិធីដធុំនៅសង្វៀនក្រុតគុនខ្មែរស្ថានីយ៍ទូរទស្សន៍ជាតិទទកក៏បានឧបត្ថម្ភជួយទៅដល់កីឡាករឆောင်းថងស័តផងដែរតាមការបញ្ជាក់របស់បងប្រុសមូនីនៅលើបណ្ដាញសង្គម Facebook ហើយក៏មានបងប្អូនប្រិយមិត្តជាច្រើនក៏បានចូលរួម កដូចីចាយរំលែកនូវថាវិការតួខ្លួនខ្លះៗដើម្បីចែករំលែកទៅដល់ឆောင်းថងសិបផងដែរអញ្ចឹងបងប្អូនអាចចូលរួមបន្តជួយដល់គាត់បន្តទៀតទាំងអគ្នាអរគុណច្រើនជម្រាបលាជូនពរកីឡាករគុណខ្មែររបស់យើងសូមមានការប្រុងប្រយ័ត្ននៅពេលប្រកួតនឹងវឹកហាត់កដូចីវឹកហាត់ឲ្យបានដិតដាល់ទើបមិនសូវជាមានបញ្ហាដោយប្រការណាមួយនៅលើសង្វៀនបាទការចែករំលែកជាមួយនឹងវីដេអូព័ត៌មាន klekklek តេកតិនទៅនឹង ការរបួសបាក់ជើងមួយទៀតហើយកីឡាករគុណខ្មែរឆောင်းថងសិទ្ធដែលមានរហាស្នាមថាអ្នកលេងកាយឆ្លូចមុតដូចឡាមបាទអរគុណច្រើនជម្រាបលា